บ่าខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកទីលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព្រមានដឹកជញ្ជូនដឹងផ្សេងផ្សេងតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងខណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព្រមានមួយដែលមានចំណងជើងថាញាក់សាច់ឡើងផ្អើលអ្នកខេត្តកំពង់ធំស្ទើរមិនគួរជឿថានីក្រាន់បងប្អូនពាក់មីច្រៀងពីរោះខ្លាំងបែបនេះសោះ ដាក់មួយបតនេះមិនអាចខត់ទេធ្វើឲ្យមហាជនភ្ញាក់ព្រឺតចូលខមមិនព្រាបថាពុកម៉ែបងប្អូនមិនតិចអ្នកទេពិតជាស្គាល់ច្បាស់ជាជាមិនខានលីក្រាននោះដែលត្រូវជាប្អូនពើបង្កើតជាមួយនីប៉ាក់មីនិងនីក្រឿនហើយកន្លងទៅនីក្រានមិនត្រឹមតែពូកែលេងកំ្លែងប៉ុណ្ណោះទេថែមទាំងជ្រៀងបានពីរុះថែមទៀតផង ហើយក៏ទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់មហាជនទូទៅគួរឲ្យកត់សម្គាល់អត់ទាន់អស់ទេស្រាប់តែថ្មីថ្មីនេះនីក្រាន់បានឡើងឆាកបកស្រាយចម្រៀងមួយបទទៀតកំពុងល្បីក្រុមចំណងជើងថាមិនអាចខ្វះទេដែលជាសំនៀងដើមរបស់លោកមុំបច្ចរិតដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាភ្ញាក់ព្រឺតសារជាថ្មីឡើងផ្អើលពេញបណ្ដាញសង្គមនៅកម្មវិធី តាំងពីពណ៌នៅខេត្តកំពង់ធំស្ដាប់ចប់ហ្វេនហ្វេននីក្រាន់បាននាំគ្នានិយាយព្រាបថាគាត់ច្រៀងពីរោះយូរហើយតែគ្មានអ្នកចាប់អារម្មណ៍អ្នកកំ្លែងច្រៀងចង់ពីរោះជាងអ្នកចម្រៀងទៀតក្រាន់ច្រៀងពីរោះយូរហើយសាក់បាត់ភ្នែកស្ដាប់សំឡេងដូចបងទីអញ្ចឹងពីរោះក៏ដូចគ្នាទៀត សំឡេងគាត់ពីរោះជាងបងបងគាត់បាច់សំឡេងកប់សេរីគាត់កំ្លែងស្ងួតជ្រៀងកប់ពីរោះយុបវិញស្មានតែពីទីអ្នកជ្រៀងពីរោះមែនតើគាំងតែក្រូចមងបាទហើយអត្តបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា